សសេចក្តីជាទីមេត្រីដើម្បីលោកចាល់នៅមេត្រាចោតប្រកាន់រឿងនីតិវិធីដល់តំណែងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំសមាជិកប្រសិទ្ធិអាមេរិកមកពីគណៈបក្សសាធារណរដ្ឋបាននិយាយថាលោកនឹងធ្វើបទបង្ហាញអំពីវិធានការច្បាប់នាថ្ងៃច័ន្ទសប្តាហ៍ក្រោយសមាជិកប្រសិទ្ធិអាមេរិកមកពីគណៈបក្សសាធារណរដ្ឋលោកជូសូលីបាននិយាយថាលោកនឹងធ្វើបទបង្ហាញពីវិធានការច្បាប់នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយម៉ោងនៅវ៉ាស៊ីនតោនដើម្បីលុបចោលនូវមាត្រាចោតប្រកាន់ឬនីតិវិធីដកតំណែងលោកប្រធានាធិបតីដូណាល់ត្រាំពីព្រោះសមាជិកសភាតំណាងរាស្ត្រមកពីគណៈបក្សប្រជាធិបតេយ្យបានពន្យាពេលបញ្ជូនមាត្រាទាំងនេះមកកាន់ព្រឹទ្ធសភានេះបើតាមការចេញផ្សាយដោយសារព័ត៌មានស្ពុតនិកនៅថ្ងៃសុក្រទី3ខែមករាឆ្នាំ2020សភាតំណាងរាស្ត្រអាមេរិកគ្រប់គ្រងដោយបក្សប្រជាធិបតេយ្យបានដំណើរការនីតិវិធីដកតំណែងប្រឆាំងលោកត្រាំមុនថ្ងៃណូអែលប៉ុន្តែលោកស្រី Nancy Pelosi បានពន្យាពេលបញ្ជូនមាត្រាចោតប្រកាន់មកឲ្យព្រឹទ្ធសភាដោយសារតែមិនជឿជាក់ថាពួកគេអាចនឹងទទួលបានសវនាការដ៏យុត្តិធម៌មួយនៅក្នុងព្រឹទ្ធសភាលោក Holley បានគូបញ្ជាក់យ៉ាងដូចនេះថាក្រុមអ្នកប្រជាធិបតេយ្យបាននិយាយថាការដំណើរការនីតិវិធីដកតំណែងលោកត្រាំគឺជារឿងបន្ទាន់ប៉ុន្តែឥឡូវពួកគេមិនចង់បានសវនាការដោយសារតែគ្មានភស្តុតាងដូច្នេះនៅថ្ងៃច័ន្ទសប្តាហ៍នេះខ្ញុំនឹងធ្វើបទបង្ហាញពីវិធានការច្បាប់ដើម្បីលុបចោលការចោទប្រកាន់ប្រឆាំងលោកត្រាំដោយសំអាងលើមិនមាននីតិវិធីច្បាប់ពេញលេញគូបញ្ជាក់ថាកាលពីថ្ងៃទី19ខែធ្នូឆ្នាំ2019សភាតំណាងរាស្ត្របានបោះឆ្នោតដកតំណែងលោកដូណាល់ត្រាំជាផ្លូវការដោយចោទថាលោកបានរំលោភអំណាចនិងធ្វើឲ្យរាំងស្ទះដល់ការស៊ើបអង្កេតរបស់សភាពាក់ព័ន្ធនឹងការចោទប្រកាន់ថាលោកបានព្រមានកាត់បន្ថយជំនួយយោធាដើម្បីបង្ខំឲ្យអ៊ុយក្រែនបើកការស៊ើបអង្កេតពីបទពុករលួយប្រឆាំងលោកជូបៃដិនដែលជាគូប្រជែងដណ្ដើមតំណែងប្រធានាធិបតីមកពីបកប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតនៅក្នុងខែវិច្ឆិកាឆ្នាំ2020នេះប៉ុន្តែលោកត្រាំបានទាត់ចោលរាល់ការចោទប្រកាន់គណៈសវនាការជុំវិញសំណុំរឿងនេះត្រូវបានគេរំពឹងថានឹងធ្វើឡើងនៅព្រឹទ្ធសភាអាមេរិកនៅខែមករានេះ